ើរតាមក្រោយបងកាន់ទុំឲ្យចាក់អង្ក្រងជុំគ្នាមានចាក់ខាងលើបងចាក់ខាងក្រោមមានចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងឈ្មោះវាតងខំស្រីបងគួរធ្លាក់ដៃស្ដាយណាស់ស្រីងាអង្ក្រងវាខំណែនាងជឺភាសាភាសាបងយកដៃស្រវាបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងដើមស្វាយអង្កាញ់ដើមល្វាពូយើងនាំគ្នាទៅចាក់ណាអូបងចាក់ក្រោមដើមអង្ក្រងខំពេញខ្លួនបងខំអង្រួនបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមបាទមុនណែបងតើទៅតាមក្រោយបងកាន់ទុំឲ្យចាក់អង្ក្រងជុំគ្នានាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងឈ្មោះវាតងខំស្រីនាងគួរធ្លាក់ដៃស្ដាយណាស់ស្រីងាអង្ក្រងវាខំណែនាងជឺភាសាភាសាបងយកដៃស្រវាបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងដើមស្វាយអង្កាញ់ដើមល្វាពួកយើងនាំគ្នាទៅចាក់ណាអូបងចាក់ក្រងដើមនេះអង្ក្រងកាន់ពេញខ្លួនបងខំអង្រួនបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោម